សូមជម្រាបសួរប្រិមិត្តនៅក្នុងបណ្ដាញសង្គមយូធូបទាំងអស់គ្នាគណៈពេលនេះជួបជាមួយនឹងឆានែលរបស់ខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយនៅពេលនេះដែរខ្ញុំបាទនឹងលើកយកមួយអត្ថបទថ្មីមកចែកជូនប្រិមិត្តទាំងអស់គ្នាបាទគឺតាក់ទងទៅនឹងរលែកអស់ហើយបាទសត្វដែលកម្រគឺសន្សោងញីបាទត្រូវបានគេដាក់ខ្សែភ្លើងឆក់ឲ្យស្លាប់នៅចិច្ចចិច្ចបាទក្មេងសម័យនេះប្រហែលជាមិនស្គាល់សត្វសន្សោងនោះទេបាទព្រោះថាវាគឺជាសត្វដែលកម្រនិងជាសត្វដែលត្រូវបានគេអភិរក្សសត្វនេះដែរគឺមានរូបរាងស្រដៀងទៅនឹងសត្វគោបាទដែលគឺវាស្រដៀងទៅនឹងសត្វគោដែរបាទតែវាមានរាងកាយធំជាងសត្វគោបន្តិចហើយវាចូលចិត្តរស់នៅក្នុងតំបន់ព្រៃជ្រៅនិងវារកគឺវាស៊ីរុក្ខជាតិជាអាហារបាទនេះពីមនុស្សឬគោសន្សោងបាទនៅក្នុងតំបន់ដែនជម្រកសត្វព្រៃខេត្តឧដុង្គមានជ័យត្រូវបានគេប្រទះឃើញសត្វសន្សោងញីដេកស្លាប់ដោយសារតែព្រៃព្រៃបាញ់និងដាក់ខ្សែភ្លើងឲ្យឆក់ស្លាប់នឹងគេបានប្រទះគេនឹងគេបានប្រទះឃើញស្នែងរបស់វាគឺត្រូវបានគេកាត់យកទៅបាត់ដែលនេះគឺជាទង្វើខុសច្បាប់បាទនឹងច្បាប់នៃការអភិរក្សសត្វព្រៃដែលកម្រដូចជាសត្វសន្សោងនេះបាទហើយបន្ទាប់ពីបានឃើញសាកសពរបស់សត្វសន្សោងអញ្ញីនេះហើយព្រះសង្ឃមួយអង្គពិតជាសោកស្ដាយខ្លាំងណាស់បាទហើយព្រះអង្គក៏បានសូត្រធម៌ឧទ្ទិសកុសលឲ្យសត្វសន្សោងនោះផងដែរបាទប្រិមិត្តនេះរូបសត្វសន្សោងបាទដែលជាសត្វកម្របាទហើយឥឡូវគឺចិត្តផុតពូចអស់ទៅហើយបាទហើយនៅខេត្តរដូវមានជ័យទៅបានព្រៀនព្រៃបាត់បាញ់សម្លាប់និងដាក់ខ្សែភ្លើងឲ្យឆក់អាសត្វសន្សោងយីនេះងាប់មួយក្បាលបាត់ឬហើយក៏កាត់យកស្នែងទៅបាត់តែម្ដងពិតជាព្រៃផ្សៃមែនទែនព្រៃមិនបាទបាទហើយអញ្ចឹងទីនឹងខ្ញុំមកសំចប់អត្ថបទមួយនេះបាទតែតែម្នាក់ឯងហើយប្រិយមិត្តទាំងអស់គ្នាកុំភ្លេចបាទជួយចុច Subscribe បាទនៅឆានែលរបស់ខ្ញុំមកម្នាក់មួយផងមកសូមអរគុណនិងសូមគោរពលា